អូខេសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះផងដែរយើងនឹងការចេញមកដឹកដីទៀតបងប្អូនទាំងគ្នាបាទថ្ងៃនេះផងដែរយើងនឹងការចេញដឹកដីជាជ្រឿនគ្រឿងបងប្អូនទាំងគ្នាបាទនេះឡានយើងដាក់3ឡានហើយយើងនឹងការទៅចាក់លើគេផ្សារសិនបងប្អូនទាំងគ្នាបាទនោះ SK របស់យើងបាទឡានដីរបស់យើងទៀតចុះតាមមកថាពេលយូរយើងនឹងការចេញជាមួយនឹងឡានដីបេអូនេះមុនគេបាទទីដតពីប៉ប អូខេ បងប្អូនទាំងគ្នាបាទឥឡូវយើងកែចេញមកទៀតអីអូខេ បងប្អូនទាំងគ្នាបាទឥឡូវចេញមកទៀតហើយទេទេបាទឥឡូវយើងបោះផ្លូវកោងបងប្អូនទាំងគ្នាមកមិញឡើងលើស្ពីនបាទជប់លើស្ពីនបន្តិចឥឡូវយើងបោះផ្លូវកោងហើយបាទបោះស្រួលបួរបងប្អូនគ្នាបាទខ្លាចក្លាប់អូខេបាទឥឡូវយើងបត់មកដល់ផ្លូវត្រង់វិញហ្នឹងបងប្អូនបាទយើងត្រូវការបើកទៅមុខទៀតដើម្បីយកទៅចាក់ដីគេចឹងបងប្អូនមកលើចុះលើផ្លូវសិននេះកន្លែងយើងចាក់បងប្អូនគ្នាបាទឥឡូវយើងអាចាយគូឡានយើងទៅអូខេតោះឥឡូវយើងការចាក់មកបងប្អូនគ្នាបាទបាទនេះអូខេបាទឥឡូវយើងចាក់បានឡាននេះបាទអូខេតោះឥឡូវយើងនឹងការចេញទៅវិញប៉ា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 អូខេបងប្អូនបាទឥឡូវយើងនឹងការចុះមកដល់កន្លែងយើងវិញបងខ្ញុំបាយយើងកាចាចូលកន្លែងយើងសិនមកអូខេបាទឥឡូវចាក់បានម្លានហើយហើយបងប្អូនទាំងគ្នាកុំភ្លេចជួយចុចពាក្យថា Subscribe Like ម្នាក់មួយផងបាទកុំភ្លេចបាទសញ្ញាកណ្ដឹងផងបងប្អូនគ្នាបាទឥឡូវយើងកាចេញទៅទៀតហើយជាមួយនឹងអាបូនផ្លូវរបស់យើងបាទអូ my god បាទឆ្លាក់លើផ្លូវឥឡូវយើងកាត់បើកឡើងវិញទៀតអូខេពុះនេះបានលើយានកាចាក់ទៀតមកបាទនេះពុះនេះបានបាន2ឡានហើយបាទដីជិះមកគោកតាមដងពុះនេះបាទអូខេតោះលើយានកាចេញទៅវិញទេអូខេបាទឡើយចាក់បានចំនួន2ឡានតាឡើយជិះឡានទី3យើងទៅដល់គ្នាបាទទេប៉ាទេអូខេបាទឡើយយើងកាចាក់មកទេវ៉ាវបាទនេះអែមស្រែមតាមដងពុះខ្ញុំបាទឡើយចាក់បានឡានទៀតហើយយើងការបើកចេញជាមួយបងប្អូនគ្នាបាទអូខេបាទឥឡូវយើងបានដល់កន្លែងវិញហើយតោះយើងការជីកដីដាក់ម្លានទៀតបងប្អូននេះបាទដោយសារតែខ្វះម្លានចឹងបងប្អូនគ្នាបាទឥឡូវយើងការយកឡានដឹកឯស្កាយយើងថយទៅម្ដុំសិនបងប្អូនគ្នាបានចុះលើឡាននោះដើម្បីមកជីកដាក់ម្លានទៀតនេះយើងដាក់នេះបងប្អូនគ្នាបាទពីប៉ាអូខេ
ងពួកនេះបានជិះពេញទៀតហើយប៉បខើបានជិះពេញទៀតពួកនេះបាទយន្តការកាយដាក់ទីមកវ៉ាវកប់ស្រីគីសម្រាប់តាមដងបាទឥឡូវពេញបាទទៀតហើយបងប្អូនខ្ញុំបាទឡើងទុកអេស្កាវ៉ាទ័ររបស់យើងនៅហ្នឹងហើយយន្តការបើកឡាននេះជិះទៀតហើយប៉បទេទេតេតេតេប៉ប៉អូខេអំពូនេះនេះគឺកាច់ចាប់បានម្លានទេបាទតោះឥឡូវយើងកាច់ជិះទៅវិញទេតុកែបងប្អូនខ្ញុំបាទឥឡូវចាក់បានចំនួន4ឡានបងប្អូនខ្ញុំបាទយើងចាក់តែប៉ុណ្្នឹងទេបងប្អូនខ្ញុំបាទហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើឆ្លាតពេកចំណុចវីដេអូនេះក៏ភ្លេចជួយចុច Subscribe Like ម្នាក់មួយផងបងប្អូនខ្ញុំបាទជួបគ្នានៅវីដេអូក្រោយ Bye bye